សួរបងប្អូនថ្ងៃនេះ admin រៀបចំតេស្តឡានដាក់ជូនភ្ញៀវមួយប្រភេទឡាន Racing Drift បាទអញ្ចឹងទំហំរបស់វាគឺ1លើ16បងប្អូនបាទអញ្ចឹងចំពោះ model ខាងក្នុងនេះគឺជា model Nissan បងប្អូនបាទអញ្ចឹងចង់ដឹងរូបរាងវាស្រស់ស្អាតបែបណាហើយនៅក្នុងប្រអប់នោះមានអីខ្លះអញ្ចឹងយើងបើកមើលទាំងអស់គ្នាបងប្អូនបាទហើយបងប្អូនអញ្ចឹងនៅក្នុងប្រអប់របស់យើងគឺមានឡានបញ្ជាមួយគ្រឿងមានទំហំ1លើ16បាទហើយបើយើងនិយាយពីទឹកថ្នាំវិញគឺស្រស់ស្អាតមែនទែនបងប្អូនបាទទឹកថ្នាំហើយប្រភេទជ័រគឺប្រភេទជ័រស្វិតបងប្អូនអញ្ចឹងយើងទុកឡានបន្លែកសិនហើយយើងមើលក្នុងប្រអប់តើមានអីខ្លះទៀតបាទហើយនៅក្នុងនេះគឺវាមានសភៅណែនាំមួយបងប្អូនតែចិត្តទៅអត់មានតែមើលទេអញ្ចឹងយើងទុកសិនទៅហើយចាំដោយគ្នាបាទហើយអ្វីដែលកាន់ពិសេសមួយទៀតគឺមានតែមបងប្អូនបាទតែមនេះក៏ admin អត់ដែលបិទដែរអញ្ចឹងយើងដាក់ជូនទៅភ្ញៀវទៅគាត់ចង់តុបតែងលម្អបែបម៉េចគឺគាត់បិទដោយខ្លួនឯងអញ្ចឹងណាបងប្អូនបាទតោះមកយើងមានតេឡេមួយទៀតដែរបងប្អូនបាទអញ្ចឹង admin សូមនិយាយពីតេឡេតែម្ដងបងប្អូនអញ្ចឹងចំពោះឡានទំហំ1លើ16តម្លៃ20ដុល្លារជាងនេះគឺវាមានលក្ខណៈពិសេសត្រង់ថាវាមានហ្គាបងប្អូនបាទមានថាហ្គាវាកាច់តិចស៊ីតិចកាច់ខ្លាំងទៅខ្លាំងបងប្អូនបាទមានហ្គាហើយអ្វីដែរពិសេសមួយទៀតគឺមាន servo ចកោតបាទចកោតរបស់វាកាច់តិចស៊ីតិចកាច់ខ្លាំងស៊ីខ្លាំងហើយនេះគឺកន្លែងសេរីនេះសេរីមុំចកោតនេះសេរី speed បាទជាងមួលអស់ទៅ speed វាឡើងកប់តែម្ដងបងប្អូនហើយបន្តមកទៀតគឺយើងមានឈុតរបស់វាគឺខាងក្នុងនេះគឺយើងមានថ្មមួយគ្រាប់ទំហំថ្មរបស់វាធំគួរសមបងប្អូនបាទបើយើងនិយាយពីការលេងលេងបានចូល20នាទីឯដែរបងប្អូនបាទទំហំថ្មជាមួយនឹងគ្រឿង accessory មួយចំនួនមានប្រភេទឆ្នាំងសាកនិងបង្គោលសម្រាប់ច្រែជាមួយនឹងប្រភេទកង់កាឡា racing បាទបានន័យថាកាឡាលបឿនអញ្ចឹងបងប្អូនទាំងគ្នាមួយចំនួនគាត់អត់ធ្លាប់ដឹងថាកាឡាលបឿននឹងមិនអាកាឡាត្រេសនឹងមិនបងប្អូនអញ្ចឹងអានេះជាប្រភេទកាឡាលបឿនមានន័យថាវាមានអឺកាឡាបងប្អូនហើយវាជាប្រភេទកៅស៊ូបាទអញ្ចឹងចំពោះកាឡានេះគឺជាប្រភេទកង់ drift បាទវាកង់លលងកង់ជ័រអានេះ drift ច្រែហ្នឹងគឺមួយអែមតែម្ដងបងប្អូនបាទហើយអញ្ចឹងពេលដែលយើងដាក់ចូលប្រភេទកង់ racing កង់លបឿននេះទៅធ្វើឲ្យ speed ឡានរបស់យើងក៏លឿនទៅតាមនឹងដែរបងប្អូនអញ្ចឹងឥឡូវ admin រៀបចំដាក់ថ្មតេស្តជូនអតិថិជនអស់នេះអញ្ចឹង admin បានដាក់ថ្មរួចរាល់ហើយអញ្ចឹង admin បានដាក់ថ្មតេឡេបាទអញ្ចឹងយើងគ្រាន់តែបើកមកវាអត់ទាន់ connect ទេគឺវាលុតភ្លើងភ្លើផ្លែតអញ្ចឹងណាបងប្អូនបាទអញ្ចឹងបន្ទាប់មកគឺយើងគ្រាន់តែបើកនេះមកពេលដែលវា connect ចូលគ្នាគឺវាលែងលោតភ្លើងហើយបងប្អូនបាទឃើញតែតេឡេបាទអញ្ចឹង admin មានតេស្តជូនបងប្អូនបាទនេះអញ្ចឹងអញ្ចឹងវាមានហ្គាមិនបងប្អូននេះឃើញណាឃើញវាលឿនយឺតអញ្ចឹងណាបងប្អូនបាទហើយសម្រាប់ចកោតរបស់វាគឺមាន servo បងប្អូនអញ្ចឹង admin បង្ហាញជូនបងប្អូនបាទឃើញទេបងប្អូនអាកាច់ទៅជិះតិចនេះខ្លាំងយើងបន្ថយមកវិញអញ្ចឹងណាបងប្អូនបាទហើយហ្គាវានេះយើងយឺតដែរបងប្អូនចង់លឿនលឿនបាទមានតែប៉ុណ្្នេះទេបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចង់ទិញយកទៅលេងជូនក្មួយក្មួយកូនកូនអីអាចតាក់ទងមក admin បានតម្លៃ20ដុល្លារជាងបងប្អូនចង់បានតម្លៃជាក់លាក់អាចឆានប្រភេទឬក៏តេមកតាមទូរស័ព្ទឬក៏ Telegram មកបងប្អូនបាទអញ្ចឹងឡាននេះប្រភេទជ័រស្វិតដែរបងប្អូនបាទហើយទំហំវា1លើ16បងប្អូនបាទហើយយើងមាន model ច្រើនទៀតយើងមាន Porsche យើងមាន Nissan បាទហើយនឹងអានេះប្រភេទ Mustang បងប្អូនបាទអានេះសស្អាតទឹកថ្នាំវាស្អាតបងប្អូនបាទអរគុណ។